ដំបូងយើងដកការ៉ូបនឹងចេញមកមូក្បាលនឹងចេញមកអញ្ចឹងតយោរបស់យើងមាន2ទី1អានេះតយោបាញ់អានេះតយោបឺនហើយក្បាលវ៉ាននេះ ធំនឹងបើកព្រោះអាទូចបាញ់ មិនបានបិទម៉ាស៊ីនមកដែរ លោកគៀពេញយើងយកតម្លៃប៉ុន្មានណែលោកគ្រូ បាទ គៀពេញ A32 ចន្លោះពី120ទៅ140ពេលវាដំណើរការ បាទ អញ្ចឹងពេលវាអត់ដំណើរការវាឡើងជាងហ្នឹងចាំមើលអញ្ចឹងពេលវាអត់ដើរ វាឈប់ប្រឹងធម្មតា អត់ធម្មតាទៅលុបបាត់ហើយគេបាត់បាត់ហើយ បាត់ឡើងតិចវិញហើយមិនចេញដៅនេះចេញដៅអត់តិច អឺចឹងពេលវាអត់ដំណើរការវាលើសពីនេះឃើញអត់ ហ្នឹង ឡើងដល់175 100ប៉ាអីនោះ តែនេះវាអូតូវាដាច់ហើយវាដើរ មិនទេបែរគេបាត់បាត់ហើយអ្នកខាងក្នុងបាត់ ដាច់ឃើញយើងរៀនពេញ តើយើងឡើងទៅអាលើម្ដង ណូ ចាហ្នឹងពេលអត់ដំណើរការគេវាឡើងច្រើនណាចឹងពេលវាដំណើរការចន្លោះពី120ទៅ140បើសិនជាវាត្រូវហើយអូខេយើងដោះចេញមកវិញមកតែបើវាអត់ត្រូវឧទាហរណ៍បើសិនជាវាលើសយើងគ្រាន់តែមូអាក្បាលវ៉ាននេះមូទៅវាចេញតាមតយោនេះ ចេញខ្យល់ បាទអញ្ចឹងបញ្ចេញវាឲ្យស្មើឲ្យគ្រប់កន្លែងរបស់វាមកអញ្ចឹង មើល អូខេ មកតម្លៃប៉ុន្ ទី100 120 140 យើងដាក់130ទៅ បាទដាក់130ទៅកដាលទៅហើយមួយទៀតបើសិនជាវាខ្វះយើងត្រូវធ្វើម៉េចចូលមកបាទយកគៀស A32 ហ្នឹងមកហើយចាប់ជាមួយក្បាលអាកដាលនេះដល់ហើយបើក មកយកពណ៌លឿង បាទ យកតា បើកអាក្បាលក្បាលគៀសហ្នឹងមកចេញមកហើយកាប់ មកចូល ហើយយើងកាប់ កាប់គៀស កាប់កែ ដល់ហើយយើងមូអាវ៉ានឹងបញ្ចូលមក មកតែខ្យល់ ហើយបញ្ចូលម្ដងតិចម្ដងតិចម្ដងតិចអត់មានបញ្ចូលខ្លាំងទេ បើកធំ បញ្ចូលខ្លាំងវាអាចស្ទះកុំព្យូទ័រ វាក កយកុំព្យូទ័រវាចម្រាញ់អត់តាន់ចឹងត្រូវស្ទះចឹងបើសិនជាវាឃើញថាអូខេស្មើហើយបិទពេញមកដកចេញមកហើយដកក្បាលបាននឹងចេញទៅឆប់ហើយចាហ្នឹងវាស់មើលហ្គា បញ្ចូលវា បញ្ចេញហ្គាហើយនឹងបញ្ចូលហ្គាចឹងអត់មានអីពិបាកទេគ្រាន់ចាប់ប៉ុណ្្នឹងទេបញ្ចូលហើយយើងមកអានេះចេញមកកុំឲ្យវាចុចអាក្បាលសប៉ាប់នឹងទៀតហ្នឹងបានយើងដកបើយើងអត់មូលនេះចេញទេទៅពេលមូលមកវានេះវាចេញហ្គាចឹងប៉ុណ្្នឹងទេ មួយទៀតយើងអាចឆែកឲ្យគេបានមួយទៀតពេលយើងដល់ហ្នឹងយើងអាចគេអំពាបានមិនចឹង បាទ គេផ្សាយណាផ្សាយហ្វាឃើញមានអំពាអត់ បាត់បាត់ គេបាត់ម៉ាស៊ីនមកហើយ បាទ តោះ មានភ្លើងណារត់ ប៉ុណ្ណឹងតណអត់ បាន